សូមគោរពនិងជម្រាបសួរក៏ដូចជាសួស្តីទៅកាន់ពុកម៉ែបងប្អូនយើងទាំងអស់គ្នា។ ថ្ងៃនេះជួបគ្នាជាមួយមានម្ដងទៀតហើយបងប្អូនយើងសម្រាប់ថ្ងៃទី6តើហើយសម្រាប់ថ្ងៃនេះដែរ admin ក៏មានលេខតម្រុយល្អល្អស្អាតស្អាតយកមកចែកជូនបងប្អូនយើងលេងកម្សាន្តតែមុននឹងចូលទៅកាន់តម្រុយ admin ក៏សូមពឹងបងប្អូនយើងម្នាក់មួយកុំភ្លេចជួយចុចជាវនិងចុចឲ្យមេដៃមកកាន់វីដេអូរបស់ admin ម្នាក់មួយផងបងប្អូន។ តោះបងប្អូនយើងចុចហើយនៅបងប្អូនបាទបើចុចហើយ admin ចូលទៅកាន់តម្រុយណាបងប្អូនយើង។ តោះសម្រាប់តម្រុយខ្ទង់អូថ្ងៃនេះ admin ឲ្យលេងខ្ទង់ចិត្តតោះមានចិត្តមាន30បូកចូលគ្នា100គត់បងប្អូនយើង។ តោះហើយសម្រាប់ពីរលេខថ្ងៃនេះមាន36មាន74មាន86ហើយសម្រាប់មកគ្រាប់ចុងក្រោយបងប្អូនយើង admin ឲ្យ91។ តោះឥឡូវនេះគឺយើងចូលទៅកាន់3លេខបងប្អូនយើង3លេខគឺមាន2គ្រាប់ដូចគ្នាដូចនឹងអស់ដែរបងប្អូន។ តោះសម្រាប់3លេខ admin ឲ្យ246ហើយសម្រាប់មកគ្រាប់ចុងក្រោយ admin ឲ្យ159។ តើបងប្អូនយើងនេះគឺជាលេខតម្រុយសម្រាប់ថ្ងៃទី6ខែ5ឆ្នាំ2026បើសិនបងប្អូនយើងពេញចិត្តលេខមួយណាបងប្អូនយើងយកលេខមួយនឹងទៅលេងកម្សាន្តតែបងប្អូនហើយ admin ក៏សូមជូនពរបងប្អូនយើងហេងៗទាំងអស់គ្នាហើយជាចុងក្រោយ admin ក៏សូមជម្រាបលា។